សម្រាប់ជាហួយក្អូបដាក់នៅក្នុងឡានដាក់នៅក្នុងបន្ទប់អីបងគឺមានច្រើនក្លិនមែនតែនគឺខាងខ្ញុំចូលគ្រប់ក្លិនហើយបងអាចមកមើលដល់ហាងក៏បានឬក៏បងអាចឆាតស៊ូក្នុង page ក៏បានដែរនិយាយពីជាហួយក្អូបកាលពេលលើកមុនមានក្លិនតែប្រហែលមុខទេភាគច្រើនក្លិនក្រូចក្លិនអីផ្សេងបងប៉ុន្តែជាប្រភេទនេះវិញគឺក្លិនដូចទឹកអប់អញ្ចឹងសម្រាប់បងណាដែលគាត់ធ្លាប់ប្រើជាប្រភេទទឹកអប់អញ្ចឹងបងអាចសាកប្រភេទជាហួយនេះបានក្លិនរបស់វាគឺស្តៀងទឹកអប់មានច្រើនក្លិនណាបើសិនជាយើងប្រើដាក់នៅក្នុងបន្ទប់ទឹកឬក៏បន្ទប់គេងអីធម្មតាឬក៏ក្នុងឡានតូចអីអត់ជាបញ្ហាចង់ប្រើជាប្រភេទជាហួយក៏បានទឹកអប់ក៏បានដែរប៉ុន្តែសម្រាប់ឡានធំគឺភាគច្រើនគាត់ត្រូវបាសកាប៊ីនដល់ពេលអញ្ចឹងទៅពេលប្រើប្រភេទទឹកអប់ទៅភាគច្រើនវាអាចកពប់ឬក៏វាអាចកឡោអីអញ្ចឹងទៅបងពេលវាធ្លាក់ទៅហើយក៏វាងាយធ្លាក់ទៅប្រភេទទឹកអប់វាអាចនឹងថ្មចឹងងាយនឹងបែកដូចគ្នាអញ្ចឹងបងភាគច្រើនគាត់អាចចូលចិត្តប្រើជាហួយជាងអញ្ចឹងពីមុនជាហួយវាភាគច្រើនតែក្លិនក្រូចក្លិនស្ទ្រូប៊េរីឬក៏ក្លិនអីធម្មតាប៉ុន្តែឥឡូវគឺខាងខ្ញុំនាំចូលក្លិនច្រើនក្លិនណាបងបីតែក្លិនទឹកអប់ដែរពីមុនអត់មានហ្នឹងក៏ខ្ញុំមានដែរហើយនឹងមួយទៀតពីមុនប្រភេទជាហួយហ្នឹងទោះមានក្លិនស្តៀងទឹកអប់ក៏ដោយក៏ក្លិនវាកពុលដែរប៉ុន្តែបងអាចមកសាកមើលប្រភេទអីវ៉ាន់ដែលមានតែយកចូលថ្មីនេះគឺឈ្ងុយហ្មងបងសម្រាប់បងដែលគាត់ចូលចិត្តក្អូបអីបងអាចទិញគ្រប់មុខដើម្បីយកទៅសាកទៅថាខ្លួនឯងចូលចិត្តក្លិនមួយណាសម្រាប់ដែលបងដែលគាត់មកទិញដល់ហាងតាំងពីដើមមកគឺគាត់ធ្លាប់សាកអីហើយអស់ហើយអញ្ចឹងគាត់ក៏ដឹងពីគុណភាពហើយអត់មានក៏លក់យូរណាស់ដែរគ្រាន់តែអត់មានពេលធ្វើវីដេអូផុសនៅក្នុង page សូម្បីតែក្លិនប៉មខៀវក៏មានដែរបងបើសិនជាបងសួរថាក្លិនវាមិនបងអាចទិញមកកំប៉ុងសាកមើលបានហើយក៏មានបោះដុំដែរមកបងអរគុណច្រើន